ខ្សែអត្តសម្លេងព្រះធម៌បន្តមកនេះខ្សែលេខ85ទៀតនឹងឆ្លើយបញ្ហាប្រគុណម្ចាស់អំពីរឿងកម្មបច្ច័យបន្តិចសិនណាជារឿងអត្តអន់ដែរនៅក្នុងបច្ច័យនេះប៉ុន្តែចំពោះគុណម្ចាស់ញាតិញោមដែលធ្លាប់សិក្សារៀនសូត្រមកគ្រាន់តែជាការស្ដាប់ទៅដើម្បីជាធម្មសប្បាយសិក្សានៅក្នុងសង្ខារធម៌ដែលមិនមែនជាសត្វទៅធ្វើទូខ្លួនណាហើយកើតអំពីបច្ច័យទាំងឡាយផ្សេងផ្សេងមានកម្មជាបច្ច័យជាដើមហ្នឹងខ្ញុំកណៃបាននេះចង់បញ្ជាក់ពីរឿងកម្មជារូបបន្តបន្តិចទៅចំពោះកម្មជារូបនេះគឺរូបដែលកើតពីកម្មក្នុងបណ្ដាកម្មដែលជាបច្ច័យទាំងឡាយ3នោះគឺ1សហជាតកម្មបច្ច័យ2នេអ្នកខណិកកម្មបច្ច័យ3អនន្តរកម្មបច្ច័យចំពោះកម្មជារូបកើតតែអំពីកម្មបច្ច័យមួយទេគឺមានអ្នកខណិកកម្មបច្ច័យទីប្រសហជាតកម្មបច្ច័យគឺចេតនាដែលកើតជាមួយនឹងចិត្តគ្រប់ដួងចេតនានឹងឯងគឺអាចដើម្បីញ៉ាំងសហជាតធម៌ឲ្យកើតឡើងសហជាតធម៌នឹងគឺអីខ្លះគឺចិត្តហើយនឹងចេតសិកដែលសម្បយុទ្ធជាមួយនឹងចេតនានឹងកើតឡើងព្រមជាមួយនឹងចេតនានឹងហើយសម្បយុទ្ធធម៌ដែលចេតនានឹងជាសហជាតកម្មបច្ច័យគឺក្នុងចិត្តគ្រប់ដួងទាំងអស់មិនមានវាចិត្តណាទេណាប៉ុន្តែចំពោះរូបដែលកើតអំពីចេតនានឹងក៏មានដែរតែមិនហៅថាកម្មជារូបទេចឹងណាទៀតរូបដែលកើតពីចេតនានឹងក៏មានដែរគឺចិត្តជារូបនឹងឯងចិត្តតែជារូបរូបកើតពីចិត្តប៉ុន្តែវាមិនមែនកើតទៅពីចិត្តទេវាកើតពីចេតសិកផងណាចំពោះចិត្តតែជារូបណាទេមិនមែនរូបនឹងកើតតែពីចិត្តទេគឺកើតពីចេតសិកផងចឹងទៅហើយបើជួនកាលចេតសិកនឹងជាទូហេតុដូចជានៅក្នុងហេតុតបច្ចយោអីអញ្ចឹងចេតសិកនឹងជាទូហេតុគឺថាហេតុនឹងនាំឲ្យកើតនៅសម្បយុទ្ធធម៌ដែលជាចិត្តនិងចេតសិកហើយនាំឲ្យកើតនៅចិត្តតច្ចរូបផងហ្នឹងដូច្នេះចំពោះនៅក្នុងចេតនាដែលជាសហជាតកកម្មបច្ច័យនេះគឺនាំឲ្យកើតនៅរូបក៏ពិតមែនហើយប៉ុន្តែចំពោះរូបហ្នឹងចំពោះរូបដែលកើតពីចេតនាហ្នឹងដោយសហជាតធម៌គឺចំពោះរូបដែលកើតនឹងគឺឈ្មោះថាចិត្តតច្ចរូបមិនឈ្មោះថាកម្មតច្ចរូបទេណាលើកលែងតែក្នុងគណៈបដិសន្ធិក្នុងគណៈបដិសន្ធិនឹងចេតនាក្នុងគណៈបដិសន្ធិនឹងក៏ជាសហជាតកម្មបច្ច័យដែរហើយសហជាតកម្មបច្ច័យនឹងពេលនាំឲ្យកើតសម្យុត្តធម៌ណាចិត្តតែចេតសិកក្នុងគណៈបដិសន្ធិហ្នឹងហើយកម្មជារូបផងដែរកម្មជារូបហើយថាចំពោះបដិសន្ធិកម្មជារូបប៉ុន្តែតាមពិតវាគ្រាន់តែជួយបង្កើតទេតែរឿងដែលដោយចំពោះនៃបច្ច័យហ្នឹងគឺកម្មជាអតីតបច្ច័យឯនោះទេនាំឲ្យកើតកម្មជារូបហ្នឹងអតីតកម្មដែលធ្វើហើយនឹងវានាំឲ្យកើតកម្មជារូបគណៈបដិសន្ធិហ្នឹងតែគ្រាន់តែនៅក្នុងពេលហ្នឹងវាមានកម្លាំងខ្សោយវាត្រូវអាស្រ័យ
វិបាកបដិសន្ធិនឹងជួយបង្កើតជួយបង្កើតតែប៉ុណ្្នឹងទេក្នុងពេលហ្នឹងជាជាអ្នកបច្ច័យដែរញ៉ាំងកម្មជារូបឲ្យកើតក្នុងគណៈបដិសន្ធិហ្នឹងប៉ុន្តែក្នុងន័យដែលថាដូចជាជួយបង្កើតតែប៉ុណ្ណោះតែរឿងពិតអាចដូចជាកូនកើតពីមេដាឯដែរអញ្ចឹងហើយឆ្មតនឹងជួយបង្កើតកូនអាហ្នឹងតែហោអញ្ចឹងយ៉ាងណាគឺថាបដិសន្ធិចិត្តនឹងដូចឆ្មតប៉ុណ្្នឹងឯងទៅជួយបង្កើតប៉ុន្តែម៉ែឪរបស់កម្មជារូបគណៈបដិសន្ធិហ្នឹងវានៅលើអតីតកម្មឯនោះទេរូបនឹងយ៉ាងណាយ៉ាងណាមានភេវរូបស្រីមានភេវរូបប្រុសអីអីហ្នឹងវានៅលើម៉ែឪគេនោះគឺកម្មឯនោះទេដែលបានវិចិត្រដោយណាកម្មហ្នឹងប៉ុន្តែវិបាកបដិសន្ធិហ្នឹងគ្រាន់តែជួយឲ្យកម្មជារូបហ្នឹងកើតឡើងអញ្ចឹងបានជាវិបាកបដិសន្ធិហ្នឹងវាអត់មានឱកាសដើម្បីបង្កើតចិត្តបច្ចរូបគឺរូបដែលកើតពីចិត្តដែលខ្លួនឯងហ្នឹងវារវល់ទៅជួយបង្កើតកម្មជារូបនោះតាំងតែខណៈបន្ទាប់ពីបដិសន្ធិមកគឺបឋមរូបវាំងហ្នឹងអាហ្នឹងបានចិត្តហ្នឹងមានកម្លាំងឲ្យកើតចិត្តបច្ចរូបពីខ្លួនឯងហើយឈប់រវល់ជួយបង្កើតកម្មជារូបទៀតហើយប្រកម្មជារូបក៏មានកម្លាំងដោយខ្លួនឯងហើយមិនចាំបាច់អាស្រ័យចិត្តដតីណាជួយបង្កើតទេគឺបានតែនៅក្នុងគណៈដែលសន្ធិប៉ុណ្ណឹងហ្នឹងធ្លាប់សម្ដែងពីមុនហើយអញ្ចឹងដូច្នេះនៅក្នុងសេចក្តីនេះគឺថាគ្រាន់តែមានឈ្មោះថាចេតនាក្នុងគណៈបដិសន្ធិនឹងឯងអាចដើម្បីជាបច្ច័យនៃកម្មជារូបប៉ុន្តែដោយចំពោះគឺថាកម្មជារូបនឹងមិនមែនកើតអំពីចិត្តនឹងកើតអំពីចិត្តនឹងដោយចំពោះទៅថារូបនឹងកើតពីចិត្តនឹងជាចិត្តបច្ចរូបទេគេនៅតែមានឈ្មោះរបស់គេដដែលថាកម្មជារូបគឺរូបនឹងកើតពីអតីតកម្មឯដល់ទេអញ្ចឹងដូច្នេះចំពោះសហជាតកម្មបច្ច័យគឺចេតនាដែលកើតគ្រប់ចិត្តទាំងអស់នាំឲ្យមាននៅបច្ចយបណ្ណធម៌ហ្នឹងបច្ចយបណ្ណធម៌គឺធម៌ដែលកើតអំពីចេតនាដែលជាសហជាតកម្មបច្ច័យហ្នឹងមានចិត្តមានចេតសិកហើយនឹងមានរូបផងប៉ុន្តែរូបដែលកើតនោះមិនឈ្មោះថាកម្មជារូបទេនៅតែឈ្មោះថាចិត្តបច្ចរូបតដែលគឺកើតអំពីចិត្តចឹងទៅហ្នឹងអាហ្នឹងវាមានកើតឡើងចឹងហើយចំពោះអនន្តរកម្មបច្ច័យអនន្តរកម្មបច្ច័យគឺចេតនានៅក្នុងសោតាបត្តមៈចេតនាក្នុងសកតិគមិមៈចេតនាក្នុងអនាគមិមៈចេតនាក្នុងអរហតមៈនឹងនាំឲ្យកើតផលដែលជាលោកុត្តរៈនាំឲ្យកើតផលប៉ុន្តែមិនបានឲ្យកើតកម្មជារូបផងទេអត់បានបង្កើតកម្មជារូបទេណាទោះបីចេតនានៅក្នុងសត្តាបត្តមៈហ្នឹងចេតនាហ្នឹងក៏ក្នុងគណៈហ្នឹងក៏មានចិត្តបច្ចរូបកើតឡើងដែរបើចិត្តបច្ចរូបរូបកើតអំពីសត្តាបត្តមៈជាចិត្តឬសកតិគមិមៈជាចិត្តអនាគមិមៈជាចិត្តអរហតមៈជាចិត្តហ្នឹងក៏មានចិត្តបច្ចរូបកើតដែរដោយលោកុត្តរៈចិត្តហ្នឹងណាចឹងញ៉ាំងរូបឲ្យកើតឡើងដែររូបជាលោកយៈទេពិតមែនតែកើតពីលោកុត្តរៈចិត្តក៏ដែរតែវានៅតែជាលោកយៈអញ្ចឹងហើយចេតនាហ្នឹងចេតនាដែលជាលោកត្រៈហ្នឹងណាលោកត្រៈចេតនាហ្នឹងអាហ្នឹងក៏នាំឲ្យកើតរូបដែរតែរូបហ្នឹងឈ្មោះថាចិត្តបច្ចរូបតដែរអាហ្នឹងវានៅក្នុងសហជាតកម្មបច្ច័យណាហើយចេតនាហ្នឹងចេតនានៅក្នុងលោកត្រៈមេហ្នឹងមិនមែនត្រឹមតែជាសហជាតកម្មបច្ច័យទេគឺថាអាចដើម្បីជានានៈជានានៈខនិកកម្មបច្ច័យដែរប៉ុន្តែដោយវាអត់មានអីកើតក្នុងរវាងចន្លោះទៅមានឈ្មោះបច្ច័យមួយទៀតថាអនន្តរកម្មបច្ច័យ
ចំពោះចេតនានៅក្នុងលោកកតរៈមេណាទៀតអានឹងក៏មានអ្នកខនិកកម្មបច្ច័យដែរពីព្រោះអីពីព្រោះផលដែលកើតឡើងក្នុងគណៈផ្សេងមេក្នុងគណៈផ្សេងនឹងក៏អាចហៅថានានាខនិកបានដែរគឺគណៈផ្សេងគ្នាព្រោះចេតនាក្នុងសោតាបត្តមៈហើយផលវាកើតឡើងក្នុងគណៈមួយផ្សេងទៀតអានឹងគណៈផ្សេងហើយប៉ុន្តែដោយអំណាចគណៈនឹងវាជាប់គ្នាអត់មានអីមករវាងចន្លោះទៅហៅឈ្មោះមួយទៀតថាអនន្តរៈអត់មានរវាងចន្លោះណាអនន្តរៈកម្មបច្ច័យគឺចេតនាកម្មដែលជាបច្ច័យហ្នឹងនាំឲ្យផលកើតឡើងមិនមានអ្វីមកជារវាងចន្លោះទេគឺសោតាបត្តមៈរួចទៅសោតាបត្តផលប៉ុន្តែនៅពេលដែលចេតនាជាលោកតរៈហ្នឹងចេតនាមេហ្នឹងនាំឲ្យកើតផលហ្នឹងមិនបាននាំឲ្យកើតកម្មជ្ជរូបផងទេកម្មជ្ជរូបគឺកើតដោយអំណាចចេតនាដែលប្រព្រឹត្តទៅក្នុងអកុសលចិត្ត12ចេតនាដែលប្រព្រឹត្តទៅក្នុងមហាកុសល8 20ហើយហើយនឹងចេតនាដែលប្រព្រឹត្តទៅក្នុងរូបាវចរៈកុសល5ចេតនាក្នុងចិត្ត25តែប៉ុណ្ណោះដែលជាចេតនាកម្មនាំឲ្យកើតកម្មជ្ជរូបហ្នឹងគឺចំពោះកម្មជ្ជរូបណាទេដែលត្រូវកើតអំពីចេតនាគឺមានចេតនា25ដោយចេតនានឹងឯងឈ្មោះថានេនខនិកកម្មបច្ច័យប៉ុន្តែចេតនានឹងជាលោកយៈទេមិនមែនអនន្តរកម្មបច្ច័យទេអញ្ចឹងចំពោះកម្មជ្ជរូបដែលកើតនឹងគឺកើតដោយចេតនា25ចេតនានៅក្នុងអកុសលក្តីសំបីអកុសលចេតនាដែលជាកម្មបច្ច័យនាំឲ្យកើតកម្មជ្ជរូបនឹងរូបដែលកើតពីកម្មនឹងដូចជារូបសត្វក្នុងអបាយភូមិអីអញ្ចឹងតាំងតែពីគណៈបដិសន្ធិទៅណាប៉ុន្តែចំពោះរូបនឹងមិនមែនជាអកុសលទេហើយក៏មិនមែនជាវិបាកដែរគឺគ្រាន់តែជាផលតែប៉ុណ្ណោះជាអព្យាក្រឹតកើតពីអកុសលចេតនាក៏ដោយតែរូបនឹងជាអព្យាក្រឹតអព្យាក្រឹតនេះមិនមែនសំដៅយកវិបាកទេអព្យាក្រឹតនេះគ្រាន់តែថាមិនមែនកុសលមិនមែនអកុសលនឹងចំពោះរូបដែលកើតអំពីចេតនាជាអកុសលហើយចេតនាក្នុងមហាកុសលក៏នាំឲ្យកើតកម្មជ្ជរូបដែរតាមតែពីគណៈបដិសន្ធិអញ្ចឹងទៅដូចជាមនុស្សឬទេវតាហ្នឹងគឺកម្មជ្ជរូបក្រណសន្មតថាមនុស្សឬទេវតាទេដែលមានរូបកើតឡើងយ៉ាងណាយ៉ាងណាប៉ុន្តែរូបនៅតែជាបរមត្តធម៌អត់មានជាសត្វជាមនុស្សជាទេវតាអីទេដោយអំណាចចេតនាកម្មក្នុងមហាកុសលនឹងជានេនៈខនិកៈកម្មបច្ច័យហើយចេតនានៅក្នុងរូបាវចរៈកុសល5ហ្នឹងបឋមឈានទុតិយឈានតតិយឈានចតុតិឈានបញ្ញមឈានចេតនាហ្នឹងក៏នាំឲ្យកើតកម្មជ្ជរូបដែរហើយកម្មជ្ជរូបហ្នឹងកើតនៅឯណាថាកើតនៅព្រំហ៎កើតនៅព្រំព្រំមលោកហ្នឹងណាហ្នឹងអត់មានកើតនៅក្នុងស្រុកមនុស្សស្រុកទេវតាអីទេបាទបើសិនជារូបនឹងកើតនៅស្រុកនោះស្រុកទេវតាអាហ្នឹងមិនមែនឈ្មោះថាកម្មជ្ជរូបទេនៅតែជាចិត្តតច្ចរូបអញ្ចឹងដោយអំណាចចេតនាហ្នឹងដែលកើតនៅក្នុងឈាតហ្នឹងជាសហចេតកម្មបច្ច័យដែលសហចេតកម្មបច្ច័យដែលនៅជាមនុស្សនៅជាទេវតាណាដែលបានឈានមនុស្សបានឈានទេវតាបានឈានទៅចេតនាក្នុងឈាតហ្នឹងនាំឲ្យកើតរូបដែរតែរូបហ្នឹងជាចិត្តតច្ចរូបទេដល់តែចេតនាក្នុងឈាតហ្នឹងជានេនៈខនិកៈកម្មបច្ច័យនាំឲ្យកើតកម្មជ្ជរូបគឺត្រូវកើតក្នុងព្រហ្មលោក
ប៉ុន្តែទោះជារូបនឹងក្នុងព្រហ្មលោកក៏ដោយរូបនឹងមិនមែនជារូបាវចរៈមិនមែនជារូបាវចរៈទេកម្មជារូបរបស់ព្រហ្មទេមិនមែនរូបាវចរៈទេគឺអីគឺកាមាវចរៈតែរូបទាំងអស់គឺថានៅក្នុងកាមាវចរៈណាចំណែករូបាវចរៈនឹងវាមានតែកុសលវិបាកកិរិយាទេដែលជារូបាវចរៈអញ្ចឹងចំពោះរូបព្រហ្មទាំងអស់គឺថាដោយរូបជាបរមត្ថធម៌ដោយរូបបរមត្ថហ្នឹងរូបហ្នឹងគឺកើតអំពីចេតនាក្នុងបឋមឈានចេតនាក្នុងទុតិយឈានក៏ពិតមែនតែរូបដែលកើតឡើងហ្នឹងមិនមែនរូបបាវចរៈទេគឺកាមាវចរៈតែហ្នឹងចំពោះកម្មជរូបកម្មជរូបហ្នឹងវាមាននៅក្នុងអបាយភូមិមាននៅក្នុងមនុស្សមាននៅក្នុងទេវតាមាននៅក្នុងរូបព្រហ្មប៉ុន្តែចំពោះរូបទាំងអស់គឺជារូបាវចរៈហ្នឹងណាគឺជាកាមាវចរៈមានរូបមានសំឡេងអីចឹងទៅមានមហាពុទ្ធរូបអីចឹងទៅគឺជាកាមាវចរៈណាអានឹងចំពោះកាមជរូបហើយលោកសួរអំពីវិបាកកបច្ច័យគឺអ្វីវិបាកកបច្ច័យនេះគឺសំដៅយកវិបាកដែលជាបច្ច័យទេវិបាកនេះគឺវិបាកចិត្តនិងវិបាកចេតសិកវិបាកចិត្តនិងវិបាកចេតសិកដែលជាបច្ច័យគឺអាចដើម្បីជាបច្ច័យទៅវិញទៅមកបានដោយអំណាចវិបាកកបច្ច័យហ្នឹងវិបាកចិត្តជាបច្ច័យនៃវិបាកចេតសិកដែលកើតព្រមគ្នានោះហ្នឹងហើយវិបាកចេតសិកក៏ជាបច្ច័យនៃវិបាកចិត្តដែលកើតព្រមគ្នានឹងដែរហើយចំពោះវិបាកកបច្ច័យហ្នឹងក៏នាំឲ្យកើតនៅចិត្តបច្ចរូបដែរចំពោះវិបាកដែលសំគូនាំឲ្យមានរូបកើតឡើងនោះទីលែងទៅនៅក្នុងវិបាកដែលជាទ្វិបញ្ញវិញ្ញាណឬក៏វិបាកដែលជាអរូបាវចរៈវិបាកហើយនឹងវិបាកដែលធ្វើកិច្ចបដិសន្ធិគ្រប់ប្រកលទាំងអស់ហើយនឹងវិបាកដែលធ្វើចុតិកិច្ចរបស់ព្រះអរហន្តវាវិបាកទាំងអស់នឹងចឹងគឺដែលអាចឲ្យកើតចិត្តបច្ចរូបបានចិត្តបច្ចរូបនឹងកើតអំពីវិបាកហ្នឹងវិបាកហ្នឹងក៏ឈ្មោះថាវិបាកកបច្ចយោដែរនាំឲ្យកើតចិត្តបច្ចរូបហើយនឹងសម្មយុត្តធម៌ដែលកើតព្រមគ្នាហ្នឹងវិបាកបច្ច័យចឹងចំពោះការសិក្សាអំពីរឿងបច្ច័យនេះជាឧបការៈជាជំនួយដល់ការយល់អំពីសភាវៈពិតក្នុងជីវិតប្រចាំថ្ងៃប៉ុន្តែត្រូវអាស្រ័យការអប់រំសតិប្បដ្ឋានទៀតដើម្បីបានសិក្សានៅក្នុងការពិតនៃជីវិតនេះដែលកើតដោយហេតុដោយបច្ច័យគឺអត់មានអីដើម្បីនឹងថាឲ្យខុសចាកហេតុបានទេការសិក្សារឿយរឿយក៏រមែងឃើញតាមសេចក្តីពិតថារបស់ទាំងអស់មិនមែនជារបស់សត្វបកលទូខ្លួនឡើយរបស់ទាំងអស់ដែលកើតហើយគឺថាសម្រេចដោយបច្ច័យកណ្ណាគុណម្ចាស់គង់នឹងបានឃើញត្រៃលក្ខណ៍ទាំងបច្ច័យទាំងផលដែលកើតពីបច្ច័យដោយចេតីថាក្នុងបច្ច័យហ្នឹងក៏មិនមែនជាអាត្មាយើងសត្វបកលណាដែរហើយផលដែលកើតពីបច្ច័យហ្នឹងក៏មិនមែនជាសត្វបកលដែរហើយហ្នឹងតើកណ្ណាគុណម្ចាស់បានរួចផុតចាកអំពីសង្ខារធម៌
រួចផុតនឹងរួចផុតយ៉ាងម៉េចគឺរួចផុតត្រង់ដែលមិនប្រកាន់ចំពោះសង្ខារធម៌ដែលកើតអំពីបច្ច័យនឹងថាជារបស់ខ្លួនទៀតទេកាត់នៅសេចក្តីកង្វល់កាត់នៅសេចក្តីរវល់នៅក្នុងផលដែលកើតអំពីហេតុនឹងពេលសម្រេចនៅលើហេតុណាដូចជាកណ្ដាលគុណម្ចាស់ទុកដាក់អ្វីអ្វីទាំងអស់នឹងឲ្យនៅលើហេតុជាអ្នកទទួលខុសត្រូវសពគ្រប់ទាំងអស់ចឹងទៅបានដឹងថាសេរីភាពរបស់កណ្ដាលគុណម្ចាស់នឹងគឺថាបានរួចខ្លួនអំពីទាសៈគឺថាជាការបំរើរបស់ជីវិតនេះរបស់សត្វលោកដែលនៅមានអវិជ្ជាអានឹងវាតែជាទេសកលរបស់ជីវិតហ្នឹងជាខំបំរើខំស្គប់គុណជីវិតហ្នឹងដោយសង្កល់ថាជាខ្លួននិងជារបស់ខ្លួនតែអញ្ចឹងបានឃើញអ្វីអ្វីទាំងអស់ក្នុងជីវិតហ្នឹងវាជារបស់ហេតុទេហេតុហ្នឹងជាអ្នកទទួលខុសត្រូវចាត់ចែងរៀបចំឲ្យផលកើតឡើងហ្នឹងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងបញ្ញាបានឃើញអញ្ចឹងកណ្ដាលគុណចាស់ដឹងខ្លួនថាបានរួចអំពីទេសភាពនៃការបំរើឲ្យបញ្ញខណ្ឌបំរើឲ្យជីវិតនឹងបានរួចខ្លួនព្រោះអីព្រោះរំលត់នៅសេចក្តីកង្វល់សេចក្តីប្រកាន់ចំពោះផលដែលកើតពីហេតុនឹងអានឹងវាជាកម្រិតនៃបញ្ញាដែលកើតមកពីការចម្រើនហើយដល់បញ្ញាភាវនាការអប់រំរឿយរឿយឲ្យឃើញនៅក្នុងរឿងហេតុផលរបស់ជីវិតគឺជីវិតពិតជាអញ្ចឹងជាប្រដីរាល់ថ្ងៃណាទៀតណាហើយលោកសួរព្រះអរហន្តមានកិរិយាចិត្តដែលមិនមែនជាជាវណ្ណវិថីប៉ុន្មានដួងចំពោះដែលព្រះអរហន្តមានកិរិយាចិត្ត20ហ្នឹងកិរិយាចិត្ត18ប្រព្រឹត្តទៅក្នុងជីវណ្ណកិច្ចអស់ហើយគឺមហាកិរិយា8មហាកតកិរិយា9ហើយនឹងហសិកបាតកិរិយា1ហ្នឹងប្រព្រឹត្តទៅក្នុងជីវណ្ណកិច្ចបន្តនៅទីដួងទៀតគឺកិរិយាមនោធាតុដែលយើងហៅថាបញ្ញាធារាវចនៈនោះអានឹងដែលជាវិថីបដិបាតកៈគឺជាកិរិយាចិត្ត1ខាងដើមនៃវិថីតាមបញ្ញាធារានឹងហៅថាកិរិយាមនោធាតុអានឹងគឺអត់មានធ្វើជីវណ្ណកិច្ចទេហៅថាធ្វើកិច្ចអីគេថាធ្វើនៅអាវចនៈកិច្ចធ្វើអាវចនៈកិច្ចក្នុងបញ្ញទ្វារហើយជាបាបសម្រាប់ទ្រនៅបញ្ញទ្វារវិថីនឹងហៅថាវិថីបដបដិបាតកៈវិថីបដិបាតកៈឬជើងទ្រដោយចំពោះនៅបញ្ញទ្វារវិថីព្រោះកាលណាបើកិរិយាមនោធាតនឹងកើតរួចទៅបានមានបញ្ញវិញ្ញាណកើតឡើងបានអានឹងអត់មានធ្វើជីវណ្ណកិច្ចទេធ្វើកិច្ចអីគឺធ្វើអាវចនៈកិច្ចក្នុងបញ្ញាទ្វារហើយមួយទៀតនោះគឺចំពោះកិរិយាកិរិយាដែរតែជាមនោវិញ្ញាណធាតុមិនមែនមនោធាតុទេតែមនោវិញ្ញាណធាតុណាមនោវិញ្ញាណធាតុប៉ុន្តែជាអហេតុកៈជាអហេតុកៈមិនមែនសហេតុកៈទេណាជាអហេតុកៈហើយប្រកបដោយឧបេក្ខាវេទនាទៀតអាហ្នឹងធ្វើអាវចនៈកិច្ចក្នុងមនោទ្វារដែលថាមនោទ្វារាវចនៈហើយធ្វើវោធវណ្ណកិច្ចក្នុងបញ្ញាទ្វារដូច្នេះ
ធ្វើអាវចនៈកិច្ចក្នុងមโนទ្វារផងធ្វើវោថវនៈកិច្ចក្នុងបញ្ញទ្វារផងតែមិនមែនជាជីវណ្ណកិច្ចទេដូច្នេះគឺថាមានចិត្តពីរដួងនឹងឯងដែលជាកិរិយាចិត្តមិនបានធ្វើជីវណ្ណជីវណ្ណវិថីឬជីវណ្ណកិច្ចនឹងដែលប្រគុនចាសួរនឹងគឺមានចិត្តពីរដួងនឹងណាទេចិត្តពីរដួងនឹងចិត្តទី1យើងស្រួលហើយទេកិរិយាមโนធាតអានឹងយើងស្ដាប់បានណាប៉ុន្តែចិត្តទី2នេះហៅតលវែងបន្តិចឈ្មោះចិត្តហ្នឹងតែកិរិយាមโนវិញ្ញាណប៉ុន្តែបើយើងហៅត្រឹមតែកិរិយាមโนវិញ្ញាណប៉ុណ្ណឹងมันតន់គ្រប់គ្រាន់ទេពីព្រោះកិរិយាមโนវិញ្ញាណណាទេកិរិយាមโนវិញ្ញាណហ្នឹងមានដល់ទៅ19ដួងឯណោះព្រោះកិរិយា20ដកតែកិរិយាមโนធាត1ចេញវានៅ19ទៀតជាកិរិយាមโนវិញ្ញាណធាតអញ្ចឹងយើងត្រូវហៅតទៅទៀតថាអហេតុកៈអហេតុកៈគឺថាអត់មានហេតុទេពីព្រោះក្នុងកិរិយាចិត្តមាន20ដួងហ្នឹងកិរិយាដែលជាសហេតុកៈហ្នឹងវាមាន17ហើយគឺមហាកិរិយា8មហាកតកិរិយា9 17ហ្នឹងជាសហេតុកៈកិរិយានៅ3ដួងទៀតជាអហេតុកៈកិរិយាហ្នឹងអហេតុកៈកិរិយា3ដួងគឺកិរិយាមโนធាតនេះ1កិរិយាមโนវិញ្ញាណធាតដែលជាហេតុកៈប្រកបដោយទេខា1កិរិយាមโนវិញ្ញាណធាតជាហេតុកៈប្រកបដោយសោមនស1ហ្នឹងវាមាន3ដួងហ្នឹងជាហេតុកៈបើអញ្ចឹងយើងហៅកិរិយាមโนវិញ្ញាណធាតជាហេតុកៈប៉ុន្តែហៅតែប៉ុណ្ណឹងវានៅច្រឡំជាមួយនឹងហសិតបត្យៈព្រោះហសិតបត្យៈហ្នឹងក៏ជាកិរិយាមโนវិញ្ញាណធាតជាហេតុកៈដែរអញ្ចឹងយើងត្រូវហៅថែមមកមុខទៀតមកផ្នែកទៀតគឺយើងហៅថាកិរិយាមโนវិញ្ញាណធាតជាអហេតុកៈដែលប្រកបដោយឧបេខាវេទនាអានឹងបានជាប់ទៅលើចិត្តតែមួយនឹងឯងដែលធ្វើអាវចនៈកិច្ចក្នុងមโนទ្វារយើងហៅមโนទ្វារាវចនៈអានឹងវាជាជាវិញ្ញៈបដិបាតកៈព្រោះតែកើតចិត្តនឹងហើយវាត្រូវកើតជាវណ្ណណាក្នុងមโนទ្វារធ្វើអាវចនៈកិច្ចក្នុងបញ្ញទ្វារធ្វើវោថវនៈកិច្ចអត់ធ្វើជាវណ្ណកិច្ចទេប៉ុន្តែវាជាគ្រឿងត្រួតនៃជីវ័នហើយតែជាវិញ្ញៈបដិបាតិកៈហ្នឹងហើយទី5លោកសួរតាអ្នកដែលមិនមែនជាព្រះអរហន្តមានកិរិយាចិត្តប្រមាណដួងដែរនេះមាន2ដួងណាស់2ដួងដែលជាកិរិយាដែលមិនបានធ្វើជីវ័នកិច្ចហ្នឹងអាហ្នឹងសម្រាប់បុគ្គលទូទៅទាំងអស់កិរិយាចិត្តដែលមិនធ្វើនៅជាវណ្ណកិច្ចណាមានគ្រប់បុគ្គលទាំងអស់ហ្នឹងគ្រប់បុគ្គលទាំងអស់ដែលនៅក្នុងភូមិដែលសំគូនឹងមានណាទៀតទាំងបឋជនទាំងសិក្ខាទាំងព្រះរហន្តអញ្ចឹងហើយចំពោះកិរិយាចិត្ត18ទៀតធ្វើជាវណ្ណកិច្ចចំពោះតែព្រះរហន្តទេហ្នឹងកណាគុណម្ចាស់សិក្សាពិនិត្យអញ្ចឹងទៅប៉ុន្តែសេចក្តីនេះបើតល់តែកណ្ដាលគុណចាស់រៀនឈ្មោះចិត្តទាំងអស់ចឹងរួចទៅបានស្ដាប់អញ្ចឹងទៅយល់បើក្រាន់តែសួរសួរតាមសភៅដែលសួរទេក៏លំបាកស្ដាប់ដែរព្រោះឆ្លើយឈ្មោះចិត្តទៅមិនដឹងចិត្តនឹងនៅឯណាផងហ្នឹងអាហ្នឹងបើតល់តែយើងរៀនអភិធម្មហ្នឹងឲ្យច្រើនបន្តិចផងដែររៀនអភិធម្មហ្នឹងគឺថាជាវិយាករណៈជាវិយាកណាទៀតអភិធម្មហ្នឹងតែអភិធម្មទាំងអស់ឯព្រះសូតដែលមិនមានចោមជាគាថាជាវិយាករ
្នុងអង្គរបស់ព្រះសយតិធររៀនអាចដើម្បីស្ដាប់ក្នុងសតិប្បដ្ឋានក៏ងាយហើយក្នុងប្រសូតទាំងឡាយផ្សេងៗទៀតក៏ស្រួលដែរសិក្សាព្រះអភិធម្មចឹងណាអញ្ចឹងប៉ុណ្្នឹងចុះគ្រាន់តែឆ្លើយត្រួសត្រួសខ្លីៗពេកទៅមិនបញ្យល់គុណម្ចាស់លំបាកស្ដាប់ពេកដូចតែមិនឆ្លើយចឹងតែខ្លីៗហ្នឹងទេណាហើយឆ្លើយច្រើនពេកហួសទៅក៏មិនបានដែរព្រោះយើងត្រូវសិក្សាធ្វើផ្សេងផ្សេងទៀតអញ្ចឹងត្រូវប្រគុណម្ចាស់នឹងឯងមានបំណងដើម្បីចេះតែត្រូវខំប្រឹងស្រាវជ្រាវរៀនតខ្លួនព្រះអង្គក្នុងពេលវេលាដែលនឹងអាចរៀនបានសាកសួរអំពីកល្យាណមិត្តសព្រមចារីអីចឹងទៅដែលលោកអ្នកចេះនោះខ្ញុំបាទណាហ្នឹងសួរទៀតម្នាក់ទៀតគឺថាសូមឲ្យលោកគ្រូនឹងជួយពន្យល់នៅបញ្ហាធัวខាងក្រោមសັບនៅក្នុងអបាយភូមិដូចជាតិរិឆានជាដើមតើមានចិត្តជាមហាកុសលកើតឡើងដែរឬទេបងខ្ញុំសួរខ្ញុំបាទហើយខ្ញុំបាទយល់ថាសັບក្នុងអបាយភូមិមានតិរិឆានជាដើមនោះគឺពិតជាមានចិត្តជាមហាកុសលកើតឡើងតែបងខ្ញុំនោះគេមិនស្របហើយគេយល់ថាមានចិត្តជាកុសលព្រមតែជាឧបចារៈប៉ុណ្ណោះដោយមានការយល់ខុសគ្នាយ៉ាងនេះទៅខ្ញុំលើកឡើងសួរលោកគ្រូត្រៃហេតុនេះសូមលោកគ្រូមេត្តាជួយពន្យល់សេចក្តីឲ្យទៀនដោយអនុគ្រោះខ្ញុំបាទហួយបណ្ណាណាចំពោះរឿងកុសលក្នុងអបាយភូមិមានកុសលអីជាឧបចារៈនោះទៀតកុសលដែលជាឧបចារៈគឺវាតាល់តែឧបចារៈសមាធិហើយឧបចារៈសមាធិតងាយណាទៅមានក្នុងអបាយភូមិគៀកនឹងអបណ្ណាហើយនោះដូច្នេះយើងគ្រាន់តែជ្រាបថាអាចមានមហាកុសលក្នុងអបាយភូមិតែម្យ៉ាងទេចំពោះកុសលមិនមានរូបាវចរៈកុសលអរូបាវចរៈកុសលហើយនឹងលោកត្រៈកុសលទេហើយមហាកុសលដែលកើតក្នុងអបាយភូមិហ្នឹងគឺមិនសម្បូរទេដែលយើងអាចឃើញជាក់ច្បាស់បានដឹងថាប្រកបជាមានគឺនៅត្រង់កន្លែងដែលថាមានសត្វក្នុងអបាយភូមិចតិមកកើតក្នុងមនុស្សឬទេវតាហើយហ្នឹងយើងអាចដើម្បីប្រកបជាច្បាស់យល់ជាលក្ខណ៍បានណាថាប្រកបជាមានណាតែតើថាវាអត់សម្បូរទេព្រោះនៅក្នុងអបាយភូមិហ្នឹងមិនមែនជាភូមិដែលសម្រាប់ចម្រើនដោយកុសលទេតែមានគឺប្រកាសជាមានបើសិនជាមិនមាននៅមហាកុសលទេសត្វក្នុងអបាយភូមិមិនអាចមកកើតក្នុងសុគតិភពដោយអំណាចបដិសន្ធិជាកុសលវិបាកនោះជាមនុស្សឬជាទេវតាធ្វើម៉េចបានទៀតដូច្នេះដែលអាចបដិសន្ធិជាមនុស្សឬជាទេវតាបាននេះគឺតើតែក្នុងអបាយភូមិនឹងឯងមានជីវ័ននឹងជាមហាកុសលជីវ័នជាមហាកុសលដែលកើតឡើងនេះវាអាចកើតដោយឧបនិស្សយបច្ច័យនៃកុសលដែលធ្លាប់បានធ្វើមកហើយសំនឹងអារម្មណ៍ក្នុងបច្ចុប្បន្ននឹងក៏អាចដើម្បីជាអារម្មណៈបច្ច័យឲ្យកើតមហាកុសលបានដូចជាមហាកុសលដែលកើតឡើងជាមរណាសន្និជីវ័នអីហ្នឹងអានឹងគឺថាបើសិនជាបដិសន្ធិ
ក្នុងមនុស្សឬទេវតាជីវ័ននៅក្នុងអបាយភូមិជាមរណាសន្នជីវ័នគឺត្រូវតែជាកុសលហើយទៀតជីវ័ននៅពេលចិត្តស្លាប់របស់នរៈប្រែតេឆានសុរកាយណាជីវ័ននឹងត្រូវតែជាមហាកុសលទៅបដិសន្ធិជាមនុស្សនិងទេវតាបានណាអញ្ចឹងចំពោះរឿងសត្វក្នុងអបាយភូមិដែលអាចតម្រីស្លាប់ហើយមកកើតជាមនុស្សឬទេវតានេះមិនមែនបានពីដីថាព្រលឹងរបស់សត្វក្នុងអបាយភូមិនឹងចង់មកកើតជាមនុស្សឬទេវតាកើតបានដោយខ្លួនឯងដោយមិនមានកុសលកម្មជាបច្ច័យគឺមិនមែនទេហ្នឹងហើយសូម្បីមានកុសលកម្មជាបច្ច័យហ្នឹងក៏ដោយមិនមែនបានដីថាកុសលកម្មនឹងនាំព្រលឹងសត្វនឹងឲ្យមកកើតក្នុងអបាយភូមិទេរឿងព្រលឹងគឺអត់មានជាដាច់ខាតទេទៀតកុំចូលចិត្តរឿងព្រលឹងក្នុងរឿងសាសនានេះអត់ចូលមកប្រើការទេគឺនិយាយអំពីរឿងកម្មជាបច្ច័យនៃវិបាកបដិសន្ធិតែបើយើងនិយាយដោយបុគ្គលបញ្ញត្តិសត្វបញ្ញត្តិគឺយើងនិយាយពីរឿងសត្វស្លាប់ហ្នឹងគឺសត្វស្លាប់ពីអបាយភូមិហ្នឹងមកកើតជាមនុស្សឬទេវតាតែបើយើងនិយាយថាមានវិញ្ញាណឬមានព្រលឹងអីហ្នឹងឯងចេញពីអបាយភូមិចុះមកកើតឬឡើងមកកើតក្នុងមនុស្សឬទេវតាហ្នឹងគឺជាការសម្ដែងនៅក្នុងសាសតៈទិដ្ឋិប្រកាសសាសតៈទិដ្ឋិក្នុងព្រះពុទ្ធសាសនាណាទៀតគឺមិនអាចដើម្បីឲ្យមានទៅបានទេបើយើងនិយាយក្នុងសត្វបញ្ញត្តិបានយើងនិយាយថាសត្វស្លាប់ពីអបាយភូមិហ្នឹងគឺមកកើតជាមនុស្សឬទេវតាហ្នឹងនិយាយដោយសត្វបញ្ញត្តិតែអត់និយាយពីរឿងបរមត្ថភិទ្ធេទៀងទាត់ដោយវិញ្ញាណស្ទុះទៅអន្ទុលទៅឬដោយព្រលឹងអីចុះទៅកើតចេញទៅកើតគឺអត់មានពាក្យហ្នឹងគឺមិនឲ្យមានក្នុងពុទ្ធសាសនាវានាំឲ្យការយល់ឃើញក្នុងពុទ្ធសាសនានេះឯងដោយសាសនាដទៃអំពីរឿងព្រលឹងពីរឿងអត្តាហ្នឹង